Bonjour tout le monde, bonjour. Bác sĩ đây cho ngọt nha. Đây là ní. Dương chắc bà đam, dương bà to. Mê riêng đồng bà dương tiết. Bẹo con tờ nâng, con tờ niêm, cảm xét. Lên cho xe tiết, possessive. Đã có. Khi ông bác chơi hôm nay hồi hai. Mong mà mê. Tổng tà tế. Hai video ní. Dương nâng riêng. Ông bí. Sông xa. Xì. Sông xa xê ní. បកប្រែថារបស់គាត់ណារបស់គាត់របស់គាត់ឬក៏របស់នាងអញ្ចឹងណាបាទរបស់នាងបើសិនជាគាត់ជាប្រុសក៏របស់គាត់របស់បងរបស់ប្អូនរបស់ឯងបាទវាមានន័យចឹងហើយ សុងសាសេនេះប្រើប្រាស់ទៅតាមប្រភេទរបស់នាមបើសិនជានាមម៉ាស្គូឡាំងបានន័យថានាមភេទប្រុសយើងប្រើសុងបើនាមភេទស្រីហ្វេមីណាំយើងប្រើសាបើនាមពហុវចនៈភេទប្រុសក៏ដោយភេទស្រីក៏ដោយប៉ុន្តែឲ្យតែពហុវចនៈគឺយើងប្រើសេដាក់ សុងសាសីឥឡូវយើងមកទៅថតក្នុងនេះសុងស្ទីឡូបានន័យថាប៊ិចរបស់គាត់ឬក៏បើសិនជាគាត់ជាស្រីគេថាប៊ិចរបស់នាងឬក៏ប៊ិចរបស់បងខ្ញុំកន្លែងនេះណាបាទបើសិនជាមាននាមដែលយើងនិយាយរួចម្ដងហើយដែលយើងដឹងយើងស្គាល់ហើយណាបាទ អញ្ចឹងសុងស្ទីឡូយើងបកឲ្យខ្លីគឺបិទរបស់គាត់បិទរបស់នាងសុងហ្វឺត្រាហ្វឺត្ររបស់គាត់ហ្វឺត្ររបស់នាងបាទមានន័យអញ្ចឹងណារបស់គាត់សាសាវ៉ាលីសសាវ៉ាលីសបានន័យថាវ៉ាលីរបស់គាត់ឬក៏វ៉ាលីរបស់នាងបាទសូមបញ្ជាក់ណាការពីខ្ញុំរៀនភាសាបារាំងដំបូងក៏ខ្ញុំច្រឡំដែរ ហើយប្រហែលជាភាគច្រើនគឺច្រឡំដូចខ្ញុំដែរខ្ញុំគិតថាបើយើងជាមនុស្សប្រុសយើងប្រើសុងដល់ពេលមនុស្សស្រីគេប្រើសាបើសិនជាយើងយើងជានារីអញ្ចឹងណាបើយើងប្រុសយើងប្រើសុងដល់ពេលគេជានារីឬក៏អ្នកនារីអញ្ចឹងជានារីជាស្រីគឺគេប្រើសាណាគាត់ប្រើសា นั่นคือយើងច្រឡំខកការយល់នឹងគឺខុសហើយបាទវាមិនអាស្រ័យទៅលើតួអង្គជាអ្នកនិយាយទេវាមិនអាស្រ័យថាយើងដែលជាអ្នកនិយាយនេះប្រុសឬក៏ស្រីទេវាអាស្រ័យទៅលើនាមនេះទេតួបីយើងនិយាយជាប្រុសក៏ដោយប៉ុន្តែបើនាមនឹងនាមភេទស្រីយើងប្រើសាទាំងអស់គ្នាយល់ហើយឥឡូវតើទេឈប់ច្រឡំកន្លែងហ្នឹងណាបាទខ្ញុំច្រឡំដែរ ខ្ញុំថាបើប្រុសគេប្រើសុងបើស្រីគេប្រើសាហ្នឹងការពីខ្ញុំរៀនដំបូងៗតែតាមពិតវាមិនមែនអាស្រ័យលើយើងអ្នកនិយាយទេគឺអាស្រ័យទៅលើភេទរបស់នាងម៉ាស្គូឡាំងឬហ្វេមីណាំនឹងតាអត់មានអាស្រ័យលើយើងទេអញ្ចឹងយើងកុំច្រឡំកន្លែងហ្នឹងបាទសាវ៉ាលីសវ៉ាលីរបស់គាត់គាត់ប្រុសក៏បានសាហ្នឹងគេប្រើតាមភេទរបស់នាងបើសាវ៉ាលីហ្នឹងគឺជានាមភេទស្រីសាឈុំបន្ទុកគេរបស់គាត់ មនុស្សប្រុសក៏បានមនុស្សស្រីក៏បានសាហ្នឹងគឺដោយសារតែសមរនឹងហ្វេមីណាបាទដាក់កោសាវ៉ាទូលមងសេគេប្រើសម្រាប់នាមទេប្រុសសេលុយណេតវ៉ាន់តារបស់គាត់វ៉ាន់តារបស់នាងអញ្ចឹងទៅសេវ៉ាសាអ្នកជិះខារបស់គាត់អ្នកជិះខារបស់គេរបស់នាងអញ្ចឹងទៅណាបងឥឡូវយើងមកឧទាហរណ៍ជាឃ្លាជេតេដូសុងស្ទីឡូជេតេដូសុងស្ទីឡូ បាទតែខ្ញុំបានបាត់ណាខ្ញុំបាត់បិទរបស់គាត់សាវ៉ាលីសអេនខេឡតវ៉ាលីរបស់គាត់សេវ៉ាសាំងសុងអ៊ីឈុងទីអ្នកជិះខាងរបស់គាត់ចាក់ល្អឃើញបាទអញ្ចឹងសុងសាសេនេះគឺជាគុណធម៌កម្មសិទ្ធិតែហើយបកប្រែរបស់គាត់របស់នាងណាឲ្យយើងយល់កន្លែងនេះហើយយើងយល់អំពីការប្រើប្រាស់ Merci beaucoup tout le monde j'espère que vous comprenez très bien au revoir à très bientôt